រៀបចំខ្លួនទៅបុណ្យនៅតាមវត្តឬនៅតាមផ្ទះធ្លាប់ហើយតែថ្ងៃនេះពិសេសមែនតើដោយសារអីនាំកូនអាល្លឺម៉ង់ទៅពិធីបុណ្យនៅប្រាសាទអង្គរវត្តវិញម្ដងសួស្តីជម្រាបសួរបងប្អូនទាំងអស់គ្នាបងប្អូនណាខ្លះដែលធ្លាប់ទៅខ្ញុំក៏ដែរទៅដែរលើកទី1ហើយអ៊ំរបស់ខ្ញុំក៏រៀបចំកម្មវិធីដោយសង្ឃទាននៅប្រាសាទអង្គរវត្តចឹងក្រោកព្រឹកឡើងរៀបចំខ្លួននាំគ្នាចេញទៅហើយខ្ញុំព្រឹកឡើងគឺដឹងតែដាក់ទៅដល់គោស្រស់មួយកែវសិនហើយបងប្អូនប៉ាម៉ាក់ខ្ញុំឡើងមកឃើញខ្ញុំញ៉ាំគឺសុំម្នាក់មួយកែវដែរបន្ទាប់មកគឺយើងចេញដំណើរទៅប្រាសាទអង្គរវត្តយើងចូលតាមផ្លូវក្រោយបងប្អូនប្រាប់គេថាទៅវត្តអញ្ចឹងហើយទើបគេឲ្យយើងបើកឡានចូលហើយពួកខ្ញុំចតឡាននៅវត្តខាងក្រោយហ្នឹងបន្ទាប់មកទៀតបានយើងនាំគ្នាដើរទៅកន្លែងលោកតារាជបងប្អូនដែលអាសាទៅប្រាសាទអង្គរវត្តដឹងតែស្គាល់ច្បាស់ហើយហើយថ្ងៃនេះគឺមានកម្មវិធីដោយសង្ឃទានថ្វាយភ្លេងហើយនឹងរាប់បាតដល់បងប្អូនខ្ញុំមិនដឹងថាហៅឈ្មោះត្រូវអត់ទេលើកទី1បានមករាប់បាតនៅប្រាសាទអង្គរវត្តបងប្អូនពេលដែលខ្ញុំមកដល់គឺលោកព្រះសង្ឃនិមន្តមកដល់ល្មមទស្សនភាពនៅនេះគឺថាប្លែកមែនតើបងប្អូនធ្លាប់តែទៅបុណ្យនៅវត្តនៅអីដល់ពេលបុណ្យនៅប្រាសាទអញ្ចឹងគឺថាអូយលយណាស់ប៉ុន្តែមុននឹងចូលទៅប្រគេនចង្ហាន់ព្រះសង្ឃអីគឺខ្ញុំអត់ដែលចោលទេកន្លែងលោកតារាជយើងមានផ្លែឈើមានផ្កាឈូកអីតិចតួចទៅយកទៅថ្វាយបន់សុំសេចក្តីសុខទោះបីជាអត់មានបុណ្យទានក៏ខ្ញុំមកដែរខានដែរកន្លែងលោកតារាជឡើងបងម៉ៃនេះកាន់អុចធូបអីបន់តាមឡើងស្គាល់តលៀមត្រឡប់អស់ហើយមិនងាយមានទេណាបងប្អូនដែលគេអនុញ្ញាតឲ្យមានព្រះសង្ឃមានអីយើងរៀបពិធីរៀបអីអញ្ចឹងហ៎អញ្ចឹងឯងបានពួកខ្ញុំមករវល់យ៉ាងណាមកព្រឹកនេះគឺសុំចូលរួមដែរហើយរាប់បាតប្រគេនចង្ហាន់ព្រះសង្ឃហើយយើងក៏មានប្រគេនបច្ច័យអីតិចតួចចឹងណាបងប្អូនបន្ទាប់មកមានអុចធូបសែនព្រេនសុំសេចក្តីសុខឲ្យប្រជាជនទាំងអស់ទូទាំងប្រទេសក៏ដូចជាទាហានជួរមុខផងដែរនិយាយទៅសែននេះគឺសុំសន្តិភាពកម្មវិធីអញ្ចឹងតាមមកព្រឹកគឺហើយបងប្អូនប្រគេនចង្ហាន់ព្រះសង្ឃអីហើយគឺចាប់ហើយពួកខ្ញុំឆ្លៀតដើរលេងនៅតាមប្រាសាទបន្តិចថតរូបថតអីលេងអញ្ចឹងណាហើយអត់បាននៅបាយជុំគ្នាមួយគេទេពួកអីបញ្ញាប់អញ្ចឹងឆ្លៀតចេញមកមុនទៅញ៉ាំបាយនៅកន្លែងហាងម្ហូបខ្មែរនៅតាមផ្លូវមកពីអង្គរដែរនឹងឯងបងប្អូនចូលទៅគឺដាក់ប្រមាណមុខមានសឡំជូរសៀមរាបប្រហុកអាំងជ្រុញមាន់អាំងក៏ដូចជាក្តាមប្រៃផងដែរនិយាយទៅអត់ដែលចោលទេជួបជុំក្រុមគ្រួសារតូច4នាក់ជាមួយប៉ាម៉ាក់ហើយនិងបងម៉ៃនិយាយអញ្ចឹងមកពីបុណ្យវិញហើយជួនមគ្គផលទៅកាន់បងប្អូនទាំងអស់គ្នាផងណាមានអារម្មណ៍ថាសប្បាយស្រស់ថ្លាហើយ fresh ហ៎បងប្អូនយើងទៅតាមប្រាសាទទៅអីអញ្ចឹងគឺប្លែកមែនតើខុសពីរាល់ដងចេញមកវិញបានជួបជុំក្រុមគ្រួសារអញ្ចេះទៀតកាន់តែពិសេសទៀតពួកអីបងប្អូនដឹងស្រាប់ហើយខ្ញុំនិងម៉ាក់ប៉ាងាយបានជួបគ្នាណាទៅតែឥឡូវទេបានក្បែរគ្នាវិញបន្ទាប់ពីញ៉ាំបាយហើយក៏ខ្ញុំមិនដែលចោលដែរទៅដល់គូស្រស់ Marigold នេះដាក់មួយកែវទៀតឲ្យហើយមួយថ្ងៃខ្ញុំដឹងតែញ៉ាំពីរកែវឲ្យបងប្អូនពេលខ្លះព្រឹកមួយល្ងាចមួយចឹងទៅដូចថ្ងៃនេះល្ងាចដឹងរវល់ខ្លាំងខ្លាចភ្លេចញ៉ាំសុំញ៉ាំមួយកែវទៀតឲ្យហើយទៅដល់គោស្រស់ Marigold គឺ UHT លេខ1របស់ប្រទេសសិង្ហបុរីហើយអីដែលកាន់តែពិសេសហើយងាយស្រួលបងប្អូនទុកក្រៅទូទឹកកកបានដល់តែ20ម៉ោងក្នុងទូទឹកកកបានដល់តែ3ថ្ងៃក្មេងៗញ៉ាំជួយឲ្យប្រាជ្ញាឆ្លាតវាងវៃលូតលាស់ល្អមនុស្សធំញ៉ាំក៏ល្អដែរជំនួយដល់ឆ្អឹងព្រោះមានកាល់ស្យូមខ្ពស់បបងបងត្រៀមយក baby ឬក៏ពណ៌មានផ្ទៃពោះហើយញ៉ាំកាន់តែល្អទៀតព្រោះអីទៅដល់កូស្រស់ Marigold Full Cream នេះហាញ៉ាំជាប្រចាំថ្ងៃគឺជំនួយដល់សុខភាពហើយរសជាតិវិញគឺថាខ្ទិះឆ្ងាញ់មែនតើ។